ឆ្លងឆ្នាំថ្មីគេនងសង្សារដើរលេងចូលតែអ៊ំជាអីចឹងណាក៏តែមកស្គៀណាឆ្លងឆ្នាំដែរឆ្លងក្នុងមុងមកសង្ងំចាប់ Booyah Pass ខែថ្មីហ៎ឲ្យសំខាន់ចាប់ Booyah Pass ខែថ្មីគឺចាប់បែបខូខើទៀតប្រិយមិត្តយើងគឺចាប់ម៉ោងឆ្លងឆ្នាំហ្មងចាប់ម៉ោង12យប់ហ្មងគឺថាអូសាហាវខូខើមកអត់ឆ្លងឆ្នាំគឺឆ្លងនៅក្នុង Free Fire យកបណ្ដោយប្រិយមិត្តយើងសួរថាមានប្រិយមិត្ត Free Fire យើងមួយណាដែលហ៊ានធ្វើយ៉ាងដូចមកស្គៀហ៊ានចាប់ Booyah Pass ឆ្លងឆ្នាំចឹងវាមិនដែលមានទេឥឡូវលើកទី1 42សង្ឃឹមថាចូលណាប្រិយមិត្តយើងតោះបុចបុចបុចចោអេអត់ចូលទេអូប្រិយមិត្តយើងមានឃើញផ្លៃអត់អូលុតតុក្កតា lucky មកអាហ្នឹងសំណាងប្រិយមិត្តយើងដាក់ម្ដងទៀតបានមកដល់និយាយទៅនៅពេលយើងចាប់ event អីមួយឲ្យទៅលុតតុក្កតា lucky មកដល់សំណាងប្រិយមិត្តយើង9ពេញនេះបាន Booyah Pass ខែថ្មីនេះតុក្កតា lucky នេះអូកប់សេរីយកកប់សេរីយកប្រិយមិត្តយើងនេះអូម៉ែម៉ែម៉ែកប់សេរីយកកប់សេរីយកទៅ9ពេជ្របាន Booyah Pass ខែថ្មីប្រិយមិត្តយើងហើយប្រិយមិត្តយើងបើចង់សំណាងដូចម៉ាស្គៀដែរតើងើបចាប់មក12យប់ដូចម៉ាស្គៀដែរអត់បានហើយប្រិយមិត្តយើងចាប់ Booyah Pass ខែថ្មីមួយដងដែរបានកុំភ្លេច comment ប្រាប់ម៉ាស្គៀផងហើយអញ្ចឹងវីដេអូយើងឯនេះក៏អត់មានច្រើនដែរមានប៉ុណ្្នឹងឯងអញ្ចឹង bye bye ជួបជួបប្រិយមិត្ត Free Fire យើងអូខ្ញុំភ្លេចប្រិយមិត្តយើងកុំភ្លេច follow និងចូលក្រុមណាមួយផងណាអរគុណច្រើន bye bye.